ពុតជាផ្លៃផ្លៃយូវែលដល់អំបុកសាមគ្គីកាលពីនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2021រសៀលម៉ោង3ស្ថិតនៅទីតាំងនៅវត្តកូចេះឃុំអំពើព្រៃស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលក្រុមហ៊ុនបានប្រពៃពិធីដ៏អស្ចារ្យមួយដើម្បីអបអរសាទរព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសម្រាប់ប្រខែនាពេលខាងមុខនេះក្រុមហ៊ុនសាប៊ូកក់សក់យូវែលបានបង្កើតកម្មវិធីដល់អំបុកសាមគ្គីជាមួយតារាកិត្តិយសជាច្រើន ដួងនិងប្រជាជនទាំងអស់អាចចូលរួមបានទាំងអស់គ្នាមានទាំងតារាកិត្តិយសជាច្រើនដួងអញ្ជើញចូលរួមដូចជាលោកអឹមជីវ៉ាអ្នកនាងសុកលីនលោកអៀងវុត្ថាលោកយ៉ាណូលោករតនាលោកសាន់តាព្រមទាំងតារាតិកតុកជាច្រើនដួងទៀតគួររំលឹកផងដែរថាការធ្វើពិធីដល់អំបុកនេះគឺជាវប្បធម៌មួយដែលខ្មែរយើងធ្វើរាល់ឆ្នាំ នឹងដើម្បីបង្ហាញទៅក្មេងៗចំនួនក្រោយឲ្យពួកគាត់បានដឹងនិងយល់ពីរបៀបដាល់អំបុកមុននឹងបានអំបុកសម្រាប់អកក្នុងថ្ងៃប្រតិភិបុណ្យអំទូកផងដែរ TNM ទូរទស្សន៍អនឡាញនៅកម្ពុជា